រឿងកន្ធិភេតកចោព្រះបរមសាស្តាទ្រង់ប្រារព្ធកន្ធិភេតកចោជាចោដែលដូចប្លន់ក្នុងចំណោមពួកចោដូចគ្នាមានចោពីរនាក់បានទៅវត្តព្រះចេតពុនព្រមជាមួយនឹងពួកប្រជាជនដែលនាំគ្នាទៅវត្តដើម្បីស្ដាប់ព្រះធម៌ទេសនាបណ្ដាចោទាំងពីរនាក់នោះចោម្នាក់បានអង្គុយតាំងចិត្តស្ដាប់ព្រះធម៌ទេសនាដោយការគោរពហើយបានសម្រេចព្រះសោតាបត្តិផលឯចៅម្នាក់ទៀតអង្គុយសម្លឹងចាំលួចតែទ្រព្យសម្បត្តិរបស់អ្នកដទៃប៉ុណ្ណោះបើម្ចាស់ទ្រព្យគេភ្លេចខ្លួនពេលណាក៏នឹងលួចយកនៅពេលនោះភ្លាមមួយរំពេចបន្តិចក្រោយមកចៅនោះក៏បានលួចទ្រព្យឧបាសកម្នាក់ដែលគាត់វិចទុកនឹងជាយស្បៃចំនួន5មេសកៈហើយបានយកប្រាក់នោះទៅទិញម្ហូបអាហារស្រាចំណីមកស៊ីផឹកសបាយនៅផ្ទះរបស់ខ្លួនបាននិយាយឌៀមដាមចាក់ដោតទៅកាន់សម្ដែងម្នាក់នោះដោយប្រការផ្សេងផ្សេងនិយាយលើកដំកើងខ្លួនឯងថាជាអ្នកមានបញ្ញាជាបណ្ឌិតចំណែកឯចៅដែលបានសម្រេចនៅព្រះសោតាបាននោះបានចូលទៅក្រាបទូលរឿងនោះដល់ព្រះសាស្តាព្រះសាស្តាទ្រង់ត្រាស់នៅព្រះគាថានេះថាយោពីឡូមញ្ញតៃពីរិយំបណ្ឌិតោវាបេតេនសោពីឡូចបណ្ឌិតមេនីសវេពីឡូតេវិចតេបុគ្គលដែលដឹងខ្លួនឯងថាជាអ្នកល្ងង់ខ្លៅបុគ្គលនោះនឹងក្លាយទៅជាបណ្ឌិតបានព្រោះការដឹងខ្លួននោះឯបុគ្គលណាជាអ្នកល្ងង់ខ្លៅសំគាល់ខ្លួនឯងថាជាបណ្ឌិតបុគ្គលនោះតថាគតហៅថាជាអ្នក